ហាមិនហ៊ានសួរត្រឹមប្រវាយខ្លាចសង្សារគេឃើញឃើញអីក៏គំថាអត់មានម្ចាស់ប្រកូនណាស់គំពេញចាំសង្សារត្រឹមហេឡូសួរឲ្យអូនវាចាមិនហ៊ានសារទស្សនាហានទេមិនទំនងរកអាក្នុងខ្លាំងណាស់ចៃដំសយមកសង្សារគេតូនគេថាខ្ញុំប្រាប់ទំញែបងគេតែប្រថុយបើសំនៀងទំនេសំនៀងធ្វើសង្សារតែនោះអូនញ៉ាំអីមិនភ័យសូមអូនជឿជាក់បងចូល